នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអឲ្យពុកសំទោសណាកូនណាពុកសំទោសពេលខំជួយអស់ពីសមត្ថភាពហើយចូលរួមសកស្ដាយផងកូនជុំមែនណាអាកូនកូនប៉ាអលនេះអ្វីៗកូនត្រូវបានបាត់បង់អស់ហើយមែនទេប៉ាកូនត្រូវខ្លាចជាមនុស្សពិការហើយមែនអូនទោះជាកូនពិការពិតមែនតែប៉ានៅតែមើលថែកូនឲ្យល្អណាកូនណាអត់ទេប៉ាអត់ទេអ្នកចង់បានបែបនេះទេកូនចង់ដូចពីមុនវិញកូនចង់ដើរបានកូនចង់រត់បានកូនមិនចង់គួយលើរទេះនឹងទេកូនអត់ត្រូវការមើលថែពីអ្នកណាគេទេប៉ាកូនចង់មើលថែខ្លួនឯងកូនស្រីប៉ានៅមើលថែកូនកូនត្រូវតែរឹងមាំឡើងកូនកូនមិនត្រូវបាក់ទឹកចិត្តទេកូនគ្រាន់តែពិការតែមិនមានន័យថាបាត់បង់អ្វីគ្រប់យ៉ាងទេសំខាន់គឺកូនត្រូវតែតាំងចិត្តតស៊ូណាកូនណាប៉ាកូនស្រីប៉ារឹងមាំឡើងណាកូនណារឹងមាំណាកូនឲ្យប៉ាសំទោសកូនស្រីប៉ាកូនវិសាហើយនេះកូនចោះទៅណានឹងគឺទៅដើរលេងនឹងណាក្រែងថ្ងៃនេះក្មួយវ៉ាន់ឌីគេធ្វើការហើយចោះគ្រាន់តែដើរលេងចាំបាច់ទៅជាមួយគាត់ដែរអីម៉ាក់មួយរយៈនេះឯងផ្លែកណាស់កាលពីមុនទៅណាមកណារកតែវ៉ាន់ឌីតែឥឡូវនេះមិនក៏មិនដែរទៅរកក្មួយវ៉ាន់ឌីអញ្ចឹងពីកូនឈប់ស្រឡាញ់គាត់នឹងណាអើយនេះកូនឈួតតែដឹងហ៎ចាស់ទុំតែសងខាងគេអញ្ជើញភ្ញៀវអស់ហើយឯងកុំយកគេទៅជួបឪពុកម្ដាយចាំមកលេងសើចអីណាដោយសារពីមុនកូនគិតខុសរុករៀងប៉ុណ្ណឹងដែរកូនទៅស្រឡាញ់គេគេអត់ស្រឡាញ់កូនផងហ្នឹងឥឡូវនេះកូនត្រូវគិតដល់មនុស្សដែលស្រឡាញ់កូនវិញម៉ាក់រំលាយរងការនេះចាស់ទៅយីកូននេះឈួតមែនតែនហើយវាមិនអាចទៅរួចទេណាគ្រួសារយើងនៅតែជាយ៉ាងណាបើមានរឿងចឹងកើតឡើងពេលនេះគ្មានអ្នកណាអាចដោះខ្លួនរួចបានទេចង់ឬមិនចង់ស្រឡាញ់ឬក៏មិនស្រឡាញ់ត្រូវតែការតើវាធន់ធ្ងរដល់ថ្នាក់នេះផងហ៎ម៉ាក់មែនហើយមកពីអញ្ចឹងណាបានពីដំបូងម៉ាក់សួរឯងតើថាឯងពិតជាស្រឡាញ់ក្មួយវ៉ាន់ឌីមែនអត់ពេលនេះវាហួសពេលទៅហើយដាច់ខាតត្រូវតែការម៉ាក់ម៉ាក់អើយអ
អមីហើយជើងណាកូនអត់អីទេប៉ាតែជើងខាងក្រោមនេះវារៀងដូចជាឈឺជើងរាល់ថ្ងៃហើយថ្ងៃនេះប៉ារត់កង់3មិនសូវបានលុយទេកូននេះប៉ាបានទិញបាយនៅមហូបយំឲ្យកូនញ៉ាំណាកូនឆាប់ញ៉ាំទៅឲ្យមានកម្លាំងណាកូនណាណាញ៉ាំទៅណាកូនណាញ៉ាំទៅញ៉ាំទៅណាហើយនេះកូនកាត់អីនឹងកូនកាត់អីណាអត់ទេប៉ាខ្ញុំអត់មានអារម្មណ៍ញ៉ាំចិត្តទេពិបាកណាស់ពីមុនចង់ធ្វើអីក៏បានតែដល់ពេលឥឡូវសម្បត្តិញ៉ាំបានអញ្ចឹងក៏ពិបាកដែរខ្ញុំអស់អារម្មណ៍ញ៉ាំហើយកូនកុំគិតច្រើនអីណាកូនណាមិនយូរមិនឆាប់ទេពីកុំទៅស្មោះបែបនឹងទេបាក់បងក្លាហានណាអញ្ចឹងបងនាំអូនទៅតតាំងជាមួយពុកម្ដាយបងទេធ្វើបែបនេះគឺបងមិនហ៊ានទេបងខ្លាចពួកគាត់ខេញទេបាក់បងតន់ខ្សោយយ៉ាងនេះអញ្ចឹងតស៊ូធ្វើអីចាំធ្វើតាមចាស់ទុំទេទៀតយើងនាំគ្នារត់ទៅមានតែវិធីនេះទេទើបល្អយើងនាំគ្នារត់ទៅគេណាយើងនាំគ្នារត់តែម្ដងទេបងគឺជាមេធាវីពាណិជ្ជកម្មបងមិនមែនជាមេធាវីស្នេហាឯណាបងពិតជាឈឺក្បាលខ្លាំងណាស់បងមិនដឹងថាធ្វើយ៉ាងម៉េចទេបងពិតជាមិនអាចរៀបការជាមួយគេបានទេយើងរត់ទៅណាភីរ៉ាអត់បានទេជួបមកមិនបានអូនគិតចង់យ៉ាងម៉េចវិញលោកកៃដេកមិនប្រជុំអ្នកណាក៏រត់ខ្ញុំអត់ចូលរួមទេ